បាទសួស្តីថ្ងៃនេះមានអីវ៉ាន់មកពីចិនមកកញ្ចប់ទៀតហើយឥឡូវនេះខ្ញុំកំពុងតែយកអីវ៉ាន់នៅពីក្រុមហ៊ុនដឹកជញ្ជូនហើយឥឡូវខ្ញុំកំពុងធ្វើដំណើរទៅកាន់បន្ទប់ធ្វើការរបស់ខ្ញុំហើយនេះគឺខ្ញុំបានមកដល់បន្ទប់ធ្វើការរបស់ខ្ញុំហើយខ្ញុំនឹងរៀបចំធ្វើការ unboxing អីវ៉ាន់ទាំងពីរនេះហើយអីវ៉ាន់ពីរនេះគឺខ្ញុំទិញមកមួយគឺសម្រាប់ប្រើប្រាស់ខ្លួនឯងមួយទៀតគឺមានមិត្តភ័ក្តិផ្ញើទិញដែលអីវ៉ាន់ទី1ដែលខ្ញុំធ្វើការ unboxing នេះគឺជាជើងសម្រាប់ចាប់ជាមួយនឹងកាមេរ៉ាហើយខ្ញុំបានកម្មង់ជើងនេះមកពី app ពីម្ដងដែលជើងនេះមួយគូមានតម្លៃ 2.5 ដុល្លារហើយនេះគឺជាជើងសម្រាប់ដាក់ជាមួយកាមេរ៉ានៅកន្លែងscope ជាមួយនឹងភ្នែកណាហើយខ្ញុំនឹងធ្វើការបំពាក់ទៅលើកាមេរ៉ា Canon 70D ដែលវាបានជ្រុកបាត់មិនដឹងថាជ្រុកបាត់តាំងពីពេលណាឥឡូវនេះខ្ញុំកំពុងតែរកមើលប្រឡោះនឹងកន្លែងដែលសម្រាប់ដាក់វាសិន OK ហើយខ្ញុំនឹងបង្ហាញនៅពេលដែលដាក់ចូលរួចតើវាមានសភាពបែបណាហើយតួនាទីរបស់ជើងនេះយ៉ាងម៉េចដែរឥឡូវនេះខ្ញុំបានដាក់ចូលហើយនេះខ្ញុំកំពុងតែបង្ហាញឲ្យនេះគឺជើងសម្រាប់ភ្ជាប់ជាមួយនឹងកាមេរ៉ាកន្លែងដែលយើង scope ពេលដែលយើងថតហើយចំពោះអីវ៉ាន់ទី2ខ្ញុំនឹងធ្វើការ unboxing នៅវីដេអូក្រោយសូមអរគុណ។